រៀបសួរប្រិមិត្តនិងជាទីមេត្រីដែលរីករាយសម្ដាប់ហើយនឹងចូលចិត្តសំឡេងរបស់ខ្ញុំបាទខ្ញុំនឹងជ្រាបបទអក្ខរាចារ្យទៅស្រីមួយបទហើយរីករាយច្រៀងកំសាន្តលេងទាំងអស់គ្នាសម័យក៏មិនដូរងាយស្រីតូចជួបពុំបានបើសំដីមានន័យហួសូមជួយឆ្លើយខ្ញុំផងបើជាតិនេះបានដូចបំណងដែលប៉ុនផងជាគូជាថ្មីដូចរាត្រីរណោមានរាស្មីក៏មិនដូរកាលស្រីតូចជួបនឹងបងសំដីមានន័យហួងសូមជួយឆ្លើយខ្ញុំផងបើជាតិនេះបានដូចបំណងដែលប៉ុនប៉ងជាគូអោជំនោវិយោថ្មីមកនៅជ្រីអឡៃអករាចាទៅស្រី
ុងរាត្រីរោណោ